ហេតុជានិស័យព្រេងដែលបានចែងឲ្យបានជួបថ្លៃស្គាល់គ្នាត្រឹមមួយពេលខ្លីបងនឹងច្រណែនក៏ផ្ដើមស្និទ្ធស្នាលអារម្មណ៍ហាក់ដូចផ្លែផ្លែចំឡែកខុសពីធម្មតាក៏ព្រោះតែរូបជីវ៉ាធ្វើឲ្យរៀបរាបាក់ចិត្តលើថ្លៃមិត្តភាពក៏បានបាញ់ចំត្រឡំទៅជាស្នេហាពួកដៃគ្នាសញ្ជាថានឹងរៀបការពេលយើងរៀងចំទោះជាមានអំសឹងអ្វីក៏ពួកវាមិនព្រមឈប់ទោះជាពេលថ្ងៃឬយប់ពួកយើងហាក់ដូចបែកគ្នារហូតស្រលាញ់គ្នាយើងឆ្លុះគ្នាស្ទើររាល់ថ្ងៃក៏ព្រមតែរូបចរណៃអូនពូកែរករឿងបងរឿងប្រចាំអនចិត្តគឺជាជំនាញនួនល្អតែមិនយល់ពីចិត្តស្នេហ៍ស្នូលក៏ព្រោះតែអូនស្រលាញ់បងខ្លាំងទោះជាយើងឆ្លួគ្នាយ៉ាងណាក៏មិនដែលប្រើពាក្យថាបាយគ្នាសន្យានឹងពុំងាយមកនឹងនៅក្បែរអូនរហូតទោះបីជាពេលខ្លាំងបងខំដូចមិនខ្វល់ពីអូនតែក្នុងចិត្តបងមិនដែលគិតចង់ប្រែឡើយតែអូន